បាទគោរពជំរាបសួរបងប្អូនបាទថ្ងៃនេះខ្ញុំបាទក្រុមការងារ SN Construction បងប្អូនថ្ងៃនេះចុះមកដល់ខេត្តកំពង់ស្ពឺបងប្អូនមកចុះរុះរើផ្ទះចាស់ដើម្បីសាងសង់ផ្ទះថ្មីនៅថ្ងៃទី27ខែ2 2026នេះបងប្អូននៅខាងមុខនេះជាផ្ទះចាស់យើងរើចេញដើម្បីត្រៀមត្រាសេចូលបងប្អូនហើយនៅខេត្តកំពង់ស្ពឺនៅភូមិពោស្រុកឧដុង្គ ខេត្តកំពង់ស្ពឺនេះបងប្អូនខាងឃុំដំណាក់ដំរីបងប្អូននេះសកម្មភាពក្រុមការងារកំពុងតែរុះរើផ្ទះចាស់បងប្អូនតាមសង់បងប្អូនបងប្អូនដែលនៅខាងខេត្តកំពង់ស្ពឺនៅឃុំដំណាក់ដំរីស្រុកឧដុង្គពួកបងប្អូនអាចធ្វើការទំនាក់ទំនងមកក្រុមការងារយើងបានបងប្អូនផ្ទះនេះសាងសង់ផ្ទះវីឡាទំហំ7ម៉ែត្រគុណ12ម៉ែត្រ មានបន្ទប់គេង3បន្ទប់ទឹក2កន្លែងទូភ្ញៀវចាបងប្អូន។